ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាសូមប្រុងប្រយ័ត្នកម្ពុជាអាចនឹងមានភ្លៀងធ្លាក់លាយឡំកូរ៉ុនទះខ្យល់កន្ត្រាក់និងជំនន់ទឹកភ្លៀងចាប់ពីស្អែកនេះចាស់ក្រសួងធនធានទឹកនិងអូតូនិយមនៅព្រឹកថ្ងៃទី31ខែសីហាឆ្នាំ2021បានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី1ដល់ទី7ខែកញ្ញាឆ្នាំ2021ឲ្យបានដឹងថាក្នុងអំឡុងសប្តាហ៍ខាងមុខនេះព្រះរាជាណាចក្រកម្ពុជានឹងទទួលឥទ្ធិពលពីជ្រលងសម្ពាធទាបឥណ្ឌាក្នុងកម្រិតខ្លាំងជាមួយនឹងប្រព័ន្ធសម្ពាធទាបនៅថ្ងៃទី2ដល់ទី4និងថ្ងៃទី7ខែកញ្ញាមានឥទ្ធិពលបន្ថែមពីខ្យល់សមុទ្រព្រីស៊ីស្ថានភាពបែបនេះនឹងធ្វើឲ្យមួយបណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី24ដល់26អង្សាសេសីតុណ្ហភាពអតិបរមាមានពី30ដល់32អង្សាសេអាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតពីមធ្យមទៅច្រើនលាយឡំទៅដោយកូរ៉ុនទះខ្យល់កន្ត្រាក់ទន្ទឹមនោះអាចនៅភូមិសាស្ត្រមួយចំនួនក្នុងតំបន់នេះមានចំនួនទឹកភ្លៀងកើតឡើងពីបណ្ដាខេត្តជាប់ជួរភ្នំដងរែកនិងខ្ពង់រាបឦសានសីតុណ្ហភាពអបបរមាមានពី23ដល់25អង្សាសេសីតុណ្ហភាពអតិបរមាមានពី29ដល់31អង្សាសេអាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតពីមធ្យមទៅច្រើនលាយឡំទៅដោយកូរ៉ុនទះនិងខ្យល់កន្ត្រាក់3តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី24ដល់26អង្សាសេសីតុណ្ហភាពអតិបរមាមានពី32ដល់34អង្សាសេនឹងអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីបង្គួរទៅច្រើនលាយឡំទៅដោយកូរ៉ុនទះនិងខ្យល់កន្ត្រាក់ក្នុងផ្ទៃសមុទ្រពិសេសក្បែរបណ្ដាកោះរលកសមុទ្រនឹងអាចកើតមានឡើងក្នុងកម្រិតមធ្យមអាស្រ័យស្ថានភាពធាតុអាកាសដូចបានជម្រាបជូនខាងលើសូមសាធារណជនជ្រាបជាព័ត៌មាននិងបង្កើនការប្រុងប្រយ័ត្នខ្ពស់ចំពោះបាតុភូតធម្មជាតិដែលនឹងអាចកើតឡើងដោយជាក់ថាហេតុចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា